កាដូពិសេសឲ្យក្នុងថ្ងៃពិសេសគាត់អស់នេះទេថាតើបើសិនជាពីរអ្នកគាត់មានដំណឹងល្អថាតើខ្ញុំនឹងចងដៃគាត់ប៉ុន្មានម៉ឺនដុល្លារអ្នកទាយត្រូវណាខ្ញុំឲ្យកាដូ68ដុល្លារបងប្អូនអស់គ្នាទេអស់គ្នា តែខ្លាចតែដបងដបងអញ្ចឹងហ្នឹង អឺអញ្ចឹងនៅមើលយូរទៀតអញ្ចឹង នៅមើល មិនដែរមានសង្ឃឹមអត់មើលទៅគេបងប្អូនមើលខាងក្រោយខ្ញុំទៅបជួយកាន់មួកផងឯងបងជួយតាមថតថ្ងៃឥឡូវទៅសួរទាំងអស់គ្នាមិនចង់ដឹងការពិតថាតើចេញពីចិត្តអត់មកមកប៉ បាទមេ អេណែសិតតែមួកគេនេះទៀតមើលឥឡូវសួរសម្ភារតិចមើលកាន់កាបោផងកាន់ជួយកាន់កាមេរ៉ាតាមថតតាមអីផងចេញពីចិត្តឲ្យក៏គេជួលសួរមើលព្រោះឃើញមីថាជួលឲ្យឲ្យធ្វើ អូនិយាយទៅគេជួលខ្លះយើងធ្វើចេញពីចិត្តហើយធ្វើចេញធ្វើចេញពីចិត្តច្រើនជាងគេជួល ញ៉ាំងអើយតែចេញពីចិត្តច្រើនគេជួលឥឡូវពងសំទូហ្នឹងឯង ធំសំទុសំពង បានម៉ែនឯងមួយភាគម៉ែនឯង ឥឡូវបានម៉ានទេមែននេះគូសំហើយតា ឥឡូវបង សំទៅ ឥឡូវសួរបងប្អូនទាំងអស់គ្នាឥឡូវគ្រប់ត្រឲ្យប៉ស៊ូស៊ូបន្ថែមទៀតអត់ឥឡូវជួយលើកទឹកចិត្តមួយមកថាគ្រប់ត្រឲ្យប៉នេះមួយឡាយអត់នេះអើយអៀនអត់ទៅសួរចឹង អៀនតាមេ អូយមិនដែរមានសង្ឃឹមអត់មើលទៅគិតថ្លៃមិនដែរ ដល់សារមានសង្ឃឹមមេតែចេះខំខំទៅ អើយលោកកំសត់ម៉ែឥឡូវលើកទឹកចិត្តឲ្យប៉ុន្តែតប្រាប់មុនថាមិនដំណឹងល្អមានកាដូពិសេសឲ្យក្នុងថ្ងៃពិសេសក្នុងថ្ងៃពិសេសឥឡូវបងប្អូនអរគ្នាទាយថាតើបើសិនជាពីរអ្នកគាត់មានដំណឹងល្អថាតើខ្ញុំនឹងចងដៃគាត់ប៉ុន្មានម៉ឺនដុល្លារអ្នកទាយត្រូវណាខ្ញុំឲ្យកាដូ68ដុល្លារបងប្អូនអរគ្នាទាយអរគ្នាតើតើបើសិនជាពីរអ្នកគាត់មានដំណឹងល្អមើលទៅអាចគិតថាមានដំណឹងល្អ ឥឡូវពងសំទុយើងខំខំសិនយើងអាចភ្លាមភ្លាមបានអីចឹងគេត្រូវមើលចិត្តយើងដែរមេសួរខាងនោះ ឡាយយេឃើញឥឡូវចង់សួរថាចេះនិយាយចាំត្រង់ហ្នឹងណាហើយដល់ពេលឃើញគ្នាតាមចឹងរហូតចឹងមានចិត្តអាណិតអីខ្លះអត់ អឺបើសួរបើសួរចិត្តអាណិតដូចអឺ នេះដែរ វាពិបាកនិយាយហ្នឹងព្រោះគាត់រៀងព្យាយាមដែរ ជាយាម តែខ្លាចតែដបងដបងអញ្ចឹងហ្នឹង អឺចឹងនៅមើលយូរទៀតចឹង នៅមើល អីឯងមិនតោះបញ្ញាក៏បានដែរនៅមើលគ្នាសិនទៅព្រោះយើងនៅយូរឆ្នាំទៅមុខទៀតបងឯងនៅក្មេងហ្នឹងទៅអត់ ហើយណាមួយវាភ្លាមភ្លាមដែរអញ្ចឹងយើងទុកពេលឲ្យគាត់សិនទៅឲ្យគាត់របៀបថាគាត់ឥឡូវគាត់ពងចង់ធ្វើអីឬក៏អីបែបម៉េចឬក៏ចង់កែប្រែអីបែបម៉េចយើងបដ ாய் ឲ្យគាត់ធ្វើសិនទៅហើយខ្ញុំអ្នកចាំមើលថា OK អត់ OK OK ចឹងយើងទុកឱកាសឲ្យដើម្បីមើលគាត់ដែរណោះ OK ចឹងប៉សង្ឃឹមថាប៉ស៊ូស៊ូឲ្យបានបងប្អូនទាំងគ្នាណាគេគ្រប់ត្រខ្លះ comment លើកទឹកចិត្តអ្នកមួយណាគេគ្រប់ត្រខ្លះអ្វីដែលសំខាន់នេះខ្ញុំមកសៀមរាបនេះមក live នេះថតខ្ញុំទងន់ថ្ងៃនេះពាក់អាវចាំមើលចង់ដឹងទងន់នេះមកថត review baby អូ sorry អូនមកថត review baby តែមើលស្បែកគេដើរលេង5ថ្ងៃនិយាយពីថាសាច់មុខអីឡើងគីឡូកន្លះ skin ណាព្រោះដោយសារ គឺចេញមកក្រៅអីម្ដងម្ដងដែរភ្លេចទេអ្នកខ្ញុំចេញមកក្រៅគឺអត់ហ៊ានចេញមកទាំងមុខទេគឺត្រូវតែតបជាមួយនឹង cushion feeling អ្នក មើលមកកលងខ្លាំងមែនណានិយាយលេងណាលងម៉ត់ smooth បិទរុនយើងបានអត់បិទបាំងស្នាមតែស្ដាងត្រូវឯអូនបិទបាំងស្នាមតែអត់ក្រាស់កក់ស្មែស្មងណាស្រាលមុខខ្លាំងមែនតើហ្មងហើយនិយាយទៅ cushion Felix យើងតបបានទាំងស្រីទាំងប្រុសតបទៅម៉ត់អលងគីឡូម៉ត់ស្អាតខ្លាំងមែនតើខានគឺស្រាលមុខតែបិទបាំងស្នាមបានល្អណា light weight មែនតើថាមុខយើងឡើងគីឡូកន្លះ skin ហ្មងមួយមួយហើយអត់កកសម្មេសម្ងណាទុកយូរម៉ោងខាងមី cushion Felix យើងទៅដាច់ខ្លាំង UV BB ដាច់សាហាវព្រៃផ្សៃព្រោះដោយសារតែសាច់ UV យើង light weight មួយមួយតែសើគ្រប់គ្នាត្រង់ឲ្យមានជាតិ white ខែលាបតក់ធ្ងន់មុខឲ្យរាវល្អខ្លាំងមែនតើរាវលាបគីឡូអលងចូលមុខមកដូចយើងលាបតាសេរ៉ូមហើយ skin care តែសារធាតុកៅពីកម្ដៅថ្ងៃ50 full SPF ថងថារាវលាបចូលមុខបានល្អខ្លាំងនឹងមកហើយដាក់ UV cushion ពីលើមកញាក់សាហាវសាច់ BB របស់យើងកម្រិតបិទបាំងស្នាមណាលើ cushion 50%ចឹងលាបទៅ cover ស្នាមបានល្អខ្លាំងជាប្រភេទសាច់ Aura BB cream ចឹងលាបទៅគឺគីឡូអលងខ្លាំងមែនតើយកទៅអត់មានពីណាខកចិត្តអីមួយដោយសារតែសាច់ UV cushion សម្រិតសម្រាងខ្លាំងមែនតើបងប្អូនអើយសិនជាអ្នកដែលគាត់ធ្លាប់ប្រើ brand យៈយៈថ្លៃថ្លៃ40 50រៀល80 100អីឡើងគាត់ដឹងហើយថា UV BB និង cushion Felix competitive ជាមួយនឹង brand យៈយៈថ្លៃថ្លៃញ៉ាំអាទឹកនេះអាគ្រាប់ក៏ញ៉ាំអាទឹកក៏ញ៉ាំ សំខាន់ញ៉ាំទឹកឲ្យ promote អាទឹកហ្នឹងភាគច្រើនគឺគេសួរ សួរទឹកច្រើនណា កាលណាចេញ អើយឥឡូវកំពុងផលិតនេះអ្នកនរគ្នាទ្រាំចាំបន្តិចណាតិចទៀតមកដល់ស្រុកខ្មែរព្រោះនេះញ៉ាំទៅសាច់ស្អាតមែនសាច់ម៉ត់អាលងភ្លឺថ្មមុនមុនខ្ញុំយកកូននេះខ្ញុំចង់ប្រាប់ថាអ្នកទាំងអស់គ្នានេះជួយញ៉ាំទៅជំនួយសម្រាប់ជួយសុខភាពទៀតចឹងមុនខ្ញុំយក baby នេះក៏ខ្ញុំញ៉ាំជួបឡើងប្រហែលខែមកហើយពេលខ្ញុំយក baby នេះបាទខ្ញុំឈប់ញ៉ាំហ្មងពេលខ្ញុំមាន baby ហើយឈប់ញ៉ាំផ្ដាច់ចឹងណាព្រោះនេះញ៉ាំជួយឲ្យសាច់សថ្លាចឹងរបស់ដែលញ៉ាំឲ្យសាច់សខ្ញុំអត់បានអ្នកទាំងញ៉ាំអត់កើតទេអានេះចង់បញ្ជាក់ណាអ្នកទាំងញ៉ាំបានទេណាព្រោះនេះញ៉ាំសាច់សខ្លាំងណាស់អូនសាច់ម៉ត់ smooth ខ្លាំងតែសាច់បន្លែលោអូយឡើងស្អាត ខ្ញុំអត់បានញ៉ាំបាន អ្នកអត់ទាំងញ៉ាំបានចានិយាយទៅអ្នកទាំងអស់គ្នានេះអ្នកអត់តងន់ញ៉ាំល្អខ្លាំងអ្នកដែលត្រៀមយកកូនអីហ្នឹងវាជួយរដូវយើងមកទៀងរដូវមកអស់វូវូសុខភាពល្អសាច់សម៉ត់ភ្លឺថ្លាពីខាងក្នុងទៀតវាទៅបំពេញ collagen បំពេញកន្លែងចន្លោះខ្វះខាតជួយពង្រឹង immune system សុខភាពយើងគឺល្អរឹងមាំហ្មងអានេះខ្ញុំញ៉ាំយូរឆ្នាំហើយគ្រាប់ទាំងអាទឹកនិយាយទៅគឺបេះសាហាវខ្លាំងហ្មងហើយសាច់អ្នកទាំងអស់គ្នាសាច់ស្អាតជាងគេចាក់ថ្នាំចូលសរោមនេះមាននិយាយចឹងហ្មងព្រោះអានេះខ្ញុំចម្រាញ់យកអាថ្លៃ ingredient វាសិតតែពិសេសពិសេសខ្លាំងមែនតើខ្ញុំចង់ធ្វើទៅឲ្យអ្នកទាំងអស់គ្នាញ៉ាំទៅ work បានផលល្អខ្លាំងញ៉ាំយូរទៅសាច់ឡើងតឹងក្មេងជាងវ័យមើលតែមុខប៉ោនភូថាស្បែកគាត់ឡើងគីឡូម៉ាត់ភ្លឺថ្លាជាមួយឈុតលេ Felix មកនិយាយពីថាស្បែកខ្លួនខ្ញុំសសឡើងមកនេះខ្ញុំទងន់ប្រើអត់បានទេណាតែកាលមុនខ្ញុំទងន់គឺថាអ្នកទាំងអស់គ្នាខ្ញុំប្រើមួយថ្ងៃ2ដង2ដងជាប្រចាំនេះកម្រិតសវាសខ្លាំងតែសមកសុវត្ថិភាពខ្ញុំហ៊ានធានាណាអត់ហានិភ័យបែកសង្វាបែកឲ្យរយថ្ងៃក្រោយទេអត់លហែកស្បែកអត់ស្ដាងស្បែកស្កាប់ធម្មជាតិរបស់យើងសិតតែប្រេងឲ្យមានកូដដំងនៅក្នុងនឹងទៀតប្រើទៅគឺសាច់ចាំសាហាវព្រៃផ្សៃហ្មងណា។